សួស្តីអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូមួយនេះហើយជាពិសេសគឺសូមស្វាគមន៍ចំពោះសិស្សានុសិស្សដែលទើបតែបញ្ចប់ការសិក្សាថ្មីៗនៅវិទ្យាល័យខ្ញុំបាទឈ្មោះរីសវណ្ណាគឺជាគ្រូបង្រៀននៅក្នុងកម្មវិធីបរិញ្ញាបត្រអន្តរជាតិផ្នែកនីតិសាស្ត្រនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងតាមរយៈការបង្រៀននិស្សិតជាច្រើនឆ្នាំនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងផ្នែកនីតិសាស្ត្រ ខ្ញុំសង្កេតឃើញថាកម្មវិធីអន្តរជាតិមួយនេះគឺពោពេញទៅដោយសក្តានុពលពោលគឺផ្ដល់ឱកាសជាច្រើនដល់និស្សិតដើម្បីឲ្យគាត់បានចូលរួមអភិវឌ្ឍសមត្ថភាពខាងផ្នែកច្បាប់និងការអភិវឌ្ឍជំនាញផ្សេងៗដើម្បីធ្វើឲ្យគាត់ក្លាយជាមនុស្សជោគជ័យនៅក្នុងសង្គមខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាក៏មិនខុសពីខ្ញុំការពេលដែលខ្ញុំទៅតែបញ្ចប់ថ្នាក់វិទ្យាល័យដែរគឺពួកយើងមានអារម្មណ៍សប្បាយរីករាយយើងមានការសមាសម័យច
បរិយាកាសសិក្សានៅឯសាកលវិទ្យាល័យជាតិគ្រប់គ្រងគឺអាចបំពេញនៅក្តីសម័យរបស់អ្នកទាំងអស់គ្នាបានទោះបីជាអ្នកទាំងអស់គ្នាចង់ក្លាយជាអ្វីក៏ដោយចង់ទៅបន្តការសិក្សានៅឯបរទេសចង់អនុវត្តវិជ្ជាជីវៈការងារនៅក្នុងវិស័យតុលាការឬក៏ចង់បម្រើការងារនៅក្នុងវិស័យសាធារណៈឬក៏នៅក្នុងវិស័យឯកជនអ្នកទាំងអស់គ្នាច្បាស់ជាអាចទាញយកសក្តានុពលនិងប្រើប្រាស់សក្តានុពលរបស់ខ្លួនយ៉ាងពេញលេញតាមរយៈកម្មវិធីអប់រំន
Krong. Kamati Paranyabat on that jet night, Nitisah Nesakovich like Chit Kup Krong, Ban at what no Kasaksa, the Aninyat, only set quad ban to Pizza Knee, Nung Spider of the Nasrai, the Lurp and Hatch Out, Nike Yut, Nung Ai, only set quad ban, Chorum, Work Hat Kangi, no Knong Kristan, by the two ban choke chain, the Knong Kasaksa, Shibana Tan is set down Minka Chuchia, Lurkun Ai. ហើយប្រើប្រាស់សក្តានុពលរបស់ខ្លួនឲ្យអស់ពីសមត្ថភាពចំពោះសកលវិទ្យាល័យជាតិគ្រប់គ្រងតាមរយៈកម្មវិធីបរិញ្ញាបត្រអន្តរជាតិផ្នែកនីតិសាស្ត្រយើងធានានឹងផ្តល់ជូននៅការអប់រំដែលមានភាពជឿជាក់ដើម្បីធ្វើឲ្យនិស្សិតអាចប្រើប្រាស់នៅសក្តានុពលរបស់ខ្លួនដើម្បីសម្រេចនូវក្តីស្រមៃរបស់ខ្លួនកម្មវិធីនេះគឺផ្តោតជាសំខាន់ទៅលើការអភិវឌ្ឍសមត្ថភាពរបស់យើងទាំងអស់គ្នា រួមជាមួយនឹងការបង្កើននៅពុទ្ធិខាងផ្នែកច្បាប់និងការអនុវត្តជាក់ស្ដែងនៅក្នុងវិស័យការងារជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាខ្ញុំជឿជាក់ថាតាមរយៈការខិតខំប្រឹងប្រែងសិក្សានៅក្នុងកម្មវិធីបរិញ្ញាបត្រអន្តរជាតិផ្នែកនីតិសាស្ត្រនិស្សិតអាចនឹងមានឱកាសទទួលបាននូវការងារខ្ពស់នៅពេលដែលខ្លួនបានបញ្ចប់ការសិក្សាហើយបន្ថែមពីលើនោះកម្មវិធីនេះគឺសិក្សាជាភាសាអង់គ្លេស រយៈពេល4ឆ្នាំនៅក្នុងសកលវិទ្យាល័យអាចនឹងធ្វើឲ្យយើងមានគុណវុឌ្ឍិគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសហើយនឹងអាចមានភាពជឿជាក់នៅក្នុងការធ្វើការទំនាក់ទំនងនិងប្រើប្រាស់សមត្ថភាពនៅក្នុងការធ្វើការទំនាក់ទំនងទាំងអស់នោះដើម្បីផ្តល់ជាប្រយោជន៍ដល់អាជីពរបស់ខ្លួនផ្នែកច្បាប់ឬការចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមឬក៏ការធ្វើកំណែតម្រង់វិស័យយុតិធម៌នៅក្នុងប្រទេសកម្ពុជា